វាសួរសុំប្រកុំកម្មឆ្នៃរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយនឹងបង្ហាញអ្នកទាំងគ្នាពីរបៀបភ្ជាប់គម្រោងដូរលុយលេងហ្គេមរបស់មិត្តហ្វូន1ឡាស្មើនឹង30ថ្ងៃរបៀបភ្ជាប់គម្រោងដូរលុយលេងហ្គេមរបស់មិត្តហ្វូន1ឡាស្មើនឹង30ថ្ងៃគឺយើងធ្វើការចុចផ្កាយ8188ផ្កាយលេខ100ត្រង់ជ្រុកហើយចុចជូននោះយើងបានភ្ជាប់នៅគម្រោងដូរលុយលេងហ្គេមរបស់មិត្តហ្វូន1ឡាលេង30ថ្ងៃនឹងដោយជោគជ័យហើយនឹងគឺជារបៀបភ្ជាប់ដោយអូតូហើយយើងមើលពីរបៀបឆែកមើលទឹកលុយវិញគឺយើងធ្វើការចុចផ្កាយ8188ផ្កាយ097ត្រង់ជ្រុកហើយចុចជូននោះយើងបានឃើញលុយដែលមាននៅក្នុងគណនីរបស់យើងហើយហើយមួយវិញទៀតរបៀបឆែកមើលលេខទូរស័ព្ទរបស់យើងវិញគឺយើងធ្វើការចុចផ្កាយ99ត្រង់ជ្រុកហើយចុចជូននោះយើងបានឃើញលេខទូរស័ព្ទរបស់យើងហើយរបៀបឆែកមើលprofile អ្នកប្រើលេខទូរស័ព្ទវិញគឺយើងចុចផ្កាយលេខ200ត្រង់ជ្រុកហើយចុចជូននោះយើងបានឃើញឈ្មោះ profile អ្នកប្រើលេខទូរស័ព្ទហើយហើយមួយវិញទៀតរបៀបផ្ដាច់បើសិនយើងចង់ធ្វើការជ្រើសរើសគម្រោងក្នុងការផ្ដាច់នៅគម្រោងដូរលុយយើងវិញគឺយើងចុចទៅកាន់លេខផ្កាយ8188ផ្កាយលេខ02ដងត្រង់ជ្រុកហើយចុចជូននោះយើងនឹងធ្វើការជ្រើសរើសគម្រោងណាមួយដែលយើងចង់ធ្វើការផ្ដាច់ឬក៏យើងចុចទៅកាន់លេខផ្កាយ1200ត្រង់ជ្រុកហើយចុចជូននឹងក៏យើងធ្វើការជ្រើសគម្រោងដើម្បីធ្វើការផ្ដាច់ដូចគ្នាអញ្ចឹងវីដេអូនៃការបង្ហាញពីវិធីភ្ជាប់គម្រោងលេងហ្គេម1ឡាស្មើនឹង30ថ្ងៃរបស់ smartphone គឺសូមចាប់ត្រឹមនឹងសូមអ្នកទាំងគ្នាចូលរួមចុចឲ្យ Subscribe និង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ